គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1 Round 1បាទចាប់ផ្ដើមហើយទឹកទី1 Round 1នាំមកជូនដល់គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតគូបូតាខ្លាំងពេញកម្លាំងអញ្ញាកដាកាត់ក្តីគឺលោកមីរតនៈបាទបងប៉ៅអិនមក2ដងគេយកស្មៅបាទស្មៅជាមួយរឿងសភ័ណ្ឌហើយគេផ្ដួអែមលេលីចុងក្រោយនេះទឹកទី2បាទតិចថាវ័យ22ឆ្នាំអីចោះបាទកីឡាករថៃនេះ34ឆ្នាំហើយបាទមិនក្មេងទេបាទ34ហើយចាមិនធម្មតាតែ34នេះគឺថាមិន34លំលំទេណាអត់ទេមិនធម្មតាទេក៏មិនចាស់ទេខ្ញីចាស់កាន់តែខ្ញីណាបាទអត់ទេហើយរបស់យើងនេះក៏អត់មានលំលំណាកែរំចង់ចូលចិត្តណាស់បាទវ័យដូចគ្នាហោតាចាស់ចាស់ដូចគ្នាតែបាទស្រួលវ័យចង់វ័យក្មេងផងបាទសំខាន់កែរំចង់ជា idol របស់បងប្អូនហើយឥឡូវនេះជួយគ្រប់គ្រងគាត់ផងបាទពួកគាត់ឥឡូវបាទមានលក់បាទប្រហុកកពីផ្អកបាទផុសតាមភេរបស់គាត់មកផាល់របស់គាត់ហ្នឹងគឺគាត់លក់ប្រហុកកែរំចង់ហ្នឹងទិញនៅហ្នឹងបាទគាត់បានទិញមកដល់ជួយប្រម៉ូតគាត់ទៅបាទបាទតែទិញយកមកប្រអប់តែសាឲ្យឆ្ងាញ់មកគូតឡានមកថ្ងៃនេះសង្ស័យអស់ហើយអស់ទៀតបាទអាវ៉ៃក៏ល្អរបស់លក់ក៏ឆ្ងាញ់បាទសំខាន់គឺធម្មជាតិណាតំបងទៀតបិខ្ចប់អូខេអាឥឡូវទស្សនាដែរម្ដងបាទ 1.80 ថៃបាទសុបញ្ញាគូជួចិននេះជូនទៅសំឡាញ់បាទចាន់លីម្ចាស់ការ៉ាស់ឡាន9មុនដើមនៅក្រោយពេលលោកសង់ផងហើយនឹងបងប្អូននៅការ៉ាស់ទាំងអស់ទស្សនាកំសាន្តផងដែរអាថ្ងៃនេះកែរំចង់វាយហើយអត់ទៅណាទេបាទចាំតាំងពីថ្ងៃត្រង់បាទចាន់លីអឺមិនហើយអូជើងក្រោមកែរំចង់ដឹងហើយដឹងថាជើងក្រោមនឹងហើយមើលទៅគេចមិនផុតទេមើលទៅត្រាក់ឆ្វេងបាទក្រុងចាក់មកជើងរបស់កែរំចង់មិញបាទលុតជង្គង់ដួលទាត់ឆ្វេងកែរំចង់ទាត់ក្រោមបាទធ្វើមិនទៅអយុធធរកែរំចង់តាំងពីវាយមកមិនដែលប៉ះគូប្រកួតទៀមជាងនេះបាទមានតែគូប្រកួតខ្ពស់ជាងបាទបើប៉ឹងគ្នាពីលោកពីលោកវិស័យគុណក្បែរមើលមានអ្នកណាទៀមជាងកែរំចង់វាយម្ដងបងប្អូនរហូតបាទប្រហណាបាទស្ទើរតែគ្មានមួយផងបាទឥឡូវគូរំចង់នេះក៏ខ្ពស់ទៀតបាទ 1.8 ទាត់ក្រោមមករំចង់បាទលោកខ្ញុំជំរាបជូនថាកែរំចង់បានសន្យាឲ្យមុនព្រឹត្តិការណ៍ចូលមកដល់បាទបាទខ្ញុំបានថតគេផតនៅក្នុងពេកផ្លូវការរបស់ខ្ញុំបីនេះគាត់ក្រោមឆ្វេងរបស់កងចាក់អូយបាទច្បាស់ច្បាស់ណាស់បាទ1-1បាទយើងក៏ច្បាស់ដែរបាទកងចាក់1-1ទេហើយសំខាន់គេវាយជាមួយរឿងសុភ័ណ្ឌស្មើគេដូរអែមលេងលីចុងក្រោយរំចង់គេអូយជង្គង់របស់រំចង់ល្អណាស់បន្តការប្រកួតទៀតចាប់ទឹកទី1ចាប់ទឹកទី1ទឹកទី2 round 2បាទទឹកទី2 round 2បងប្អូនទស្សនិកជនតាមដានកម្លាំងទាំងអស់គ្នាដែលការប្រកួតកែរំចង់ទឹកទី1បាទគោះជើងក្រុងចាក់ដួលអុកគូតលាន់ស្នូតាផ្លឹបឥឡូវនេះកែរំចង់ក្រុងចាក់ចូលដល់ទឹកទី2ទៅហើយមួយជើងអូយ៉ាមួយជើងក្រុងចាក់រំចង់គេចផុតក៏រំចង់ដាក់ទៅវិញមួយជើងក្រោមក្រុងចាក់នេះកម្ពស់របស់គេគឺ 1.80 អូកម្ពស់គួរសមកែរំចង់តាម 1.68 ទេបាទអពាវវិនិយោគឲ្យដល់សប្បុរសជនបាទចង់ឧបត្ថម្ភកែរំចង់ជួយឧបត្ថម្ភបាន
បាទពៀវវិនាលតកាន់អាយដាមអ្នកអុកញ៉ាលោកជំទាវបងប្អូនសប្បុរសជនគេលោកថាកែរំចង់វាយយូដោយអមមានឧបធម្មជឹងឲ្យលោកអានេះអាយឧបធម្មបានឆាតមក Facebook ខ្ញុំក៏បានទូរស័ព្ទមកផ្ទាល់ក៏បានដែរបាទឥឡូវយើងទស្សនាភាពប្រយ័ត្នប្រយែងរបស់អ្នកទាំងពីរមិនទាន់ក៏ខ្លួនឬក៏ឌឺដកគ្រានៅណាមួយទេដើរចូលទៅទៀតមួយដៃកែរំចង់កែរំចង់ក៏ព្យាយាមចូលទៅទៀតសោកសៀតរៀងខ្លួនមួយជើងជួយរំចង់មួយជើងក្រងចាក់បាទរៀងខ្លួនបងប្អូនបាទភ័យអភ័យអខ្ញុំមកថាអធិប្បាយនេះងើបគូនភពពីក៏អីដូចគ្នាបាទរំចាក់លើកទី1មកប៉ះកែរំចង់បាទមួយជើងជួយខៃមួយជើងរំចង់បាទមើលទៅរំចង់ដូចទូជាងតិចប៉ុន្តែគីឡូស្មើគ្នាអាយ៉ាអានេះគេហៅថាក្លាប់អស់ហើយជួយគេដល់ដៃកែរំចង់អូតាប្របាយទៅហើយអេបាទបាទអានេះទៅទឹកប្រមហើយបងប្អូនមួយជើងរំចង់មួយដៃជួយរំចង់អោជាប់រំចង់មួយជង្គង់ថៃបាទយ៉ាងណាក៏ទៅតាមទៅដល់ឬបាទសំលេងហ៊ឺហ៊ឺពេញសវិតមួយជើងរបស់រំចង់មួយជើងជួយរំចង់បាទអោជាប់អញ្ញាកណ្ដាលមិនរតនាហើយមិនទៅឲ្យបងប្អូនយើងអ្នកនៅភ័យភ្នៅធ្វើយ៉ាងម៉េចក៏បាយភ្លើងឆេះដើមស្វាយចន្ទទីដល់ព្រោះឥឡូវខែនេះភ្លើងឆេះប្រៃច្រើនណាស់បងប្អូនអើយបាទប្រយ័ត្នប្រយែងភ្លើងឆេះប្រៃឆេះកញ្ចាំងស្រូវនឹងឆេះដល់កន្លែងយើងទៀតតរទៀតសោកសៀតអាកាសទាំងព្រមកែរំចង់កាប់បំបាញ់មកជើងឆ្វេងហើយក៏មកជើងឆ្វេងរុកកាក្រុងចាក់អោបជាប់អោបជាប់តាមកាច់អើយយសាក់កម្លាំងគ្នាទៅសិនថាអឺមិនមានអ្វីកើតឡើងទេហើយក៏វាយតរទៀតដល់ជុលបាទក្រុងចាក់មិនប្រកាសថាថយបាក់ស្មារតីទេណាអានេះគេហៅថាថយអាចយកល្បិចអ្វីមួយមួយជើងរំចង់កាត់ជើងក្រោមមួយជើងឆ្វេងក្រុងចាក់មួយដៃឆ្វេងក្រុងចាក់បាំងបកគោលមើលមិនឃើញមួយជង្គង់ក្រុងចាក់បាទរំចង់តាំងគប់ដៃរៀងខ្លួនអូយចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3 round 3បាទទឹកទី3 round 3អាយកប្លេងណាសងវៀនបដាល់ទូទួលបាយន់បានបង្កើតមួយទៀតហើយគឺថ្ងៃអាទិត្យម៉ោង8ព្រឹកដល់ម៉ោង10ព្រឹកបាទអ្នកដែលចូលចិត្តគាំទ្រគុណខ្មែរម៉ោង8ព្រឹកដល់ម៉ោង10ព្រឹករួមចាំទស្សនាថ្ងៃអាទិត្យ3សងវៀនបាទបាច់ទេបងប្អូនគេថាមើលទូភ្នែកតែបងឥឡូវយើងទស្សនាក្រុងចាក់ជាមួយកែរំចង់រុលកែរបស់កែរំចង់អោបជង្គង់ក្រុងចាក់បាទនៅគៀបមិនដឹងថាគេខ្ពស់គេខ្ពស់ណាស់ណាកូនពៅសម្លាញ់គុំចិត្តតែហ៊ានបាទគេខ្ពស់ណាស់ប្រយ័ត្នប្រយែងផងអូអាយវាយបានតែជាមួយអ្នកខ្ពស់បាទដើរជូតជង្គង់ក្រុងចាក់ជង្គង់រំចង់បាទភ័យអភ័យអភើពោះរៀងខ្លួនទស្សនិកជនហើយអ្នកខ្ញុំបថាអធិប្បាយនេះក៏រំធន់ជនោះដែរពេលដែលតអប់គៀកគៀមមិនដឹងថាយើងទៀបបាទមិនមែនយើងទឿទេយើងទៀបជាងគេបន្តិចបាទកែរំចង់1.68ទៅចូលចិត្តក្រុងចាក់1.80អូហូយបាទគាត់គ្នាគួរសមដែរជង្គង់រៀងខ្លួនជង្គង់ក្រុងចាក់បាទដាក់ចូលជង្គង់មួយកែងកែងរំចង់អូយតែនៅគៀកចាប់បោះរំចង់ដែរណាបាទអ្នកទៀមពោពេញទៅដោយល្បិចបាទអ្នកខ្ពស់ពោពេញទៅដោយមហិច្ឆតាកាយម្នាក់ដែរជង្គង់របស់ក្រុងចាក់អោបចូលបបាយដោយមីរតនាបាទកុំភ្លេចដែរបងប្អូនទស្សនិកជនបាទកែរំចង់គឺថាក្តៅទៅជារុលកែងគេហៅថាកែងបកបាល់មួយទៀតអូយបាទអានេះគេហៅថាកែងឆក់បន្តិចទៅ
ចូលបន្តទៀតរំចង់អោបបោះជង្គង់ឆ្វេងអត់ត្រូវគោដៅចាប់អោបអញ្ញាកដាទាញសុំធីបំបីតិចសិនបាទតាមជូលនៅជាមួយសិនចាប់បំបីធៀបពីអញ្ញាកដាលចាប់អោបជង្គង់របស់ក្រុងចាជង្គង់រំចង់ទៅជាមួយគ្នាបាទជង្គង់ទៅទាំងព្រមទស្សនិកជនចាប់ជង្គង់របស់រំចង់អើយជង្គង់អូយទៅអេយ៉ាងណាជួយមើលសិនចំកន្លែងណាជើការំចង់បាទអាយ៉ាកណារាប់រំចង់បាត់ទៅហើយ3បួនបាទធ្វើគេមិនបែកដែរណាការរំចង់ថ្ងៃនេះ6បបាក់ដែរ7នេះជាមើលរូបភាពយូរយូរនេះ1បាទជង្គង់ចនិតទៅសន្តិទៅអូយបាយពីក្រោយគួតចាចាប់ទឹកទី3បាទទឹកនេះរាប់កែរំចង់1ទៅហើយទឹកទី4បាទអ្នកតកែវយីវ៉ៃអាយ៉ាកណ្ដាលដាក់ដៃភ្លាមវ៉ៃទៅបងអត់នៅក្រៅនេះកំពុលមុខបណ្ដេះហើយកែរំចង់ជួយកែងបាទបាទដល់ជូនទៀតចាប់អោបអាយ៉ាកណ្ដាលមៃរតនៈបំបែកបាទអានេះស្ទៀងឆាបរបស់កែរំចង់ដល់ជូលជន្ទល់ត្រូវមេកណាប់ដៃសោយស្រាំបាទរុលកែស្ដាប់របស់រំចង់អោបជាប់បាទបដូរហើយរាំងមិនទីកុំអាឆាវឆាវកុំអាឆាវឆាវកុំចេះតែហ៊ានបដូររញ៉េរញ៉ៃទៅមួយមួយសិនយើងមិនទាន់អស់ឱកាសទេកែរំចង់សោយពីក្រោមសិនអានេះគេហៅថាតម្រៃផ្ទួយផ្កាជង្គង់ក្រុងចាក់ជង្គង់ក្រុងចាក់បាទបាទដួលដួលដោយសារជង្គង់នឹងហើយបើទៅបាទក្រុងចាក់លេងជង្គង់បន្ទីពេញបបយ៉ែហ្មងដាចូលរៀតកែរំចង់នៅទីជួលបោះជង្គង់ក្រុងចាក់ដាចូលបួយដៃឆ្វេងចាប់អោបណាគ្រៀកសិនចាប់គ្រៀកជង្គង់មួយសិនជង្គង់មួយសិនបាទអូដំស្នេហ៍ថាន់សារីបាទលោកថាកែរំចង់កុំឆ្លៀតឆ្លាមួយមួយអាសិស្សបងអូនកុំយេញ៉ៃកំឡុងចិត្តនៅតែមានទេណាកែរំចង់ដើរជួជង្គង់ណាជង្គង់ទៀតក្រុងចាក់មួយក្តាប់ដៃជួយកែរំចង់បាទកែបត់ឆ្វេងគេហៅថាកែសក់ស្លាប់អត់អីវាយបន្តទៀតបាទក្តៅក៏ហាយហើយបែរនេះដឹងតែចូលវាយហើយដើរជួមើលយឺនគូប្រកួតក្រុងចាក់ថយមិនប្រកាសតែចុះយោមទេនេះមួយជើងជួយក្រុងចាក់អួយកដាប់ដៃហើយក៏អោបជង្គង់ឆ្វេងថៃក្រុងចាក់អោបជប់អាយ៉ាកដាលបបែកបងប្អូនប្រជាពលរដ្ឋកំពុងចិត្តមហាសាលខមមិនគ្រប់គ្រងកែរំចង់ថាចិត្តតិចតិចបាទដើរចូលលៀនមួយដៃមួយកែឆ្វេងកែរំចង់បាទស្ទៀងឆាប់កាន់ឆ្វេងរបស់កែរំចង់ទៅឆាប់មកឆ្វេងពីងទៅហើយមួយកែឆ្វេងទៀតរបស់រំចង់បាទអានេះគេហៅថាស្ទៀងឆាប៉ិនប្រកាសហើយទៅទៀតកែរំចង់ធ្វើសញ្ញាប្រាប់អញ្ញាកដាលថាកន្លែងនេះហើយជាកន្លែងដែលខ្ញុំឈឺចុកចាប់កន្លែងនេះហើយជាកន្លែងមួយដែលអញ្ញាកដាលយល់ច្បាស់ជាងខ្ញុំទៅទៀតបាទយ៉ាងម៉េចទៅហើយបញ្ហាបច្ចេកទេសដាច់ខ្សែខាងក្រោមទៅហើយ
បាទរងចាំបន្តទៀតដល់បងប្អូនចាំមើលថាកែរំចង់អាចស៊ូឡើងមកលើសងវៀនទឹកចុងក្រោយជាមួយនឹងក្រុងចាក់ដល់កម្រិតដា5ទឹកនៅលើសងវៀនពេញមែនតើថ្ងៃនេះបាទហើយយ៉ាងណាក៏កំភ្លេចថាគ្រឿងយន្តកសិកម្មគូបូតាជាអ្នកឧបត្ថម្ភផ្នែកមុខដូចខ្ញុំជំរាបជូនឲ្យចង់យល់ច្បាស់ពីនីតិបដាល់គូបូតាគ្រឿងយន្តកសិកម្មគូបូតាបើកស្ដាប់សម្លេងវិជ្ជាប្រជាជនដើម្បីប្រជាជនទឹកទី5ដែលជាទឹកដាច់ព្រាត់ Final round ដាច់ព្រាត់ឲ្យទស្សនិកជនជាទីមេត្រីចាំមើលថាក្រុងចាក់ឬក៏កែរំចង់បាទបន្តទៀតការប្រកួតមួយជើងកែរំចង់ជង្គង់ក្រុងចាបាទលោកឈွန်នៅខណ្ឌសែនសុខបាទបងឈွန်ក៏ថាផ្ដាំផ្ញើទៅកែរំចង់ផងថាស៊ូស៊ូឡើងកែរំចង់កុំតាអន់អស់សង្ឃឹមបាទស៊ូឡើងនៅមានអ្នកគ្រប់គ្រងឯងច្រើនណាស់បាទជង្គង់ក្រុងចាអាយ៉ាកដាល3រតនៈតាមបង្វែងទឹកនេះហើយចាំមើលលទ្ធផលទៅយ៉ាងណាមិនទាន់កាត់ក្តីទេទស្សនជននៅសល់ចិត្ត2នាទី2នាទីទៀតអោចាប់ពួយកាយកែរំចង់ចាប់បបាយទៀតតាមវាយយោរបស់ដាក់បាត់អោយចុះញោមចន្ទុលមួយឆានតបតោះយ៉ាងម៉េចមួយជើងក្រោមចន្ទុលបាទកាប់គល់រំជួមេជង្គង់របស់ក្រុងចាក់បាទឈោគៀបមិនដឹងថាគេធំខ្ពស់ជាងអោចាប់បបាយចេញសិនតាមប្រម៉ាញ់របស់អាយ៉ាកដាយ៉ាងរហ័សរហួនមែនទែនទៅទៀតមួយជើងស្ដាំកែរំចង់បាទជើងក្រោមហើយក៏ដើរជួលបាទមួយជើងរបស់រំចង់បាទដើរជួលជង្គង់ក្រុងចាក់រំចង់អោបអើយអើយដួលទៅពីបាទដួលទៅពីបាទបងប្អូនកងទ័ពយើងនៅប្រាសាទព្រះវិហារប្រាសាទតាមន់ប្រាសាទតាកបីថាកំពុងជួយចិត្តអើយបាទឲ្យកម្លាំងចិត្តកងទ័ពជាឆ្អឹងខ្នងដ៏រឹងមាំសម្រាប់ការពារជាតិយើងបាទបោះជង្គង់បបាយសិនបីរតនៈចូលបន្តទៀតបាទកៅរំចង់ទូយ៉ាងណាក៏នៅតែប្រមាញ់ទៅជុលបាទអោជាប់ជង្គង់ទៅជាមួយទស្សនិកជនសន្យាថាបោះរំចង់វាយសន្លប់រៃអង្គាថាវិការឧបត្ថម្ភបន្តែបាទមិនស្លាប់មិនទាន់ដឹងគេដល់ចូលរៀបសោយគេសិនចាបាទតម្រៃថ្វាយផ្កាស្ដាប់មួយរបស់រំចង់ចាប់អប់ជង្គង់ស្ដាប់របស់រំចង់ជង្គង់របស់ក្រុងចាក់បាទអស់ហើយពេលវេលាបាទហើយក្រោយហើយវិនាទីបောင်းនៃការស្លាប់ក៏សង្កឹមថាអស់ដែរមួយស្ដាប់របស់កែរំចង់បាទតង្វត់ដៃទៅទឹកប្រោកអប់ទៀតជង្គង់របស់ក្រុងចាក់បន្តការប្រកួតទៀតមួយជើងចប់ទឹកបាត់ទៅហើយ5ត្រូវបានបញ្ចប់បាទ5ទឹកបានបញ្ចប់ទៅហើយទស្សនិកជនបាទឥឡូវនេះយើងរងចាំលទ្ធផលទាំងអស់គ្នាសម្រាប់ការប្រកួត5ទឹកនៅលើសង្វៀនរវាងអ្នកបដាល់ការរំចង់ហើយនឹងក្រុងចាក់បាទអ្នកបដាល់ថៃ
ពួកគេទើបតែជួបគ្នាលើកទី1នៅក្នុងសង្វៀននេះទេចាំមើលលទ្ធផលជាផ្លូវការបានទៅលើបង្គោលក្រហមឬក៏បង្គោលខៀវទស្សនិកជនជាទីមេត្រីបាទលទ្ធផលទៅជាយ៉ាងណាក៏មិនទាន់ហ៊ានសម្រាប់ក្តីមុនអងចៅក្រមនោះទេបាទលទ្ធផលមាន5អងចៅក្រមបាទសិនជា5មាន3នាំមុខមានន័យថាឈ្នះហើយបាទសិនជា5មាន4នាំមុខមានន័យថាឈ្នះដាច់ត្បងបាទបាទសិនជា2និង3បាទបានទៅលើអ្នកណាក៏មិនទាន់ហ៊ានកាត់ក្តីដែរឥឡូវនេះលទ្ធផលមកខាងក្រមຕົកគណៈកម្មការហើយរងចាំទាំងអស់គ្នាទស្សនិកជនបាទមួយរតនាកំពុងតែតាមត្រៀមលើកដៃក្រហមឬក៏ខៀវលទ្ធផលពីផ្លូវការបានជួបមកដល់ហើយបាទក្តុកក្តួលក្តុកក្តួលភ័យអរៀងខ្លួនចា៎នេះខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលខៀវកីឡាករក្រុងចាក់បបាអ៊ីនក្រុងចាក់ថៃកីឡាករបង្គោលក្រហមគឺជាអ្នកជំនាញថ្ងៃនេះ